ញ៉ាំជូនភាពសប្បាយរីករាយជូនបងប្អូនទាំងអស់គ្នាដែលទស្សនាជាមួយនឹងកម្មវិធីរបស់យើងក៏ដូចជា update style គ្រប់សាខាចំពោះការធ្វើសក់រីករាយជាមួយនឹងក្រុមកំប្លែង CTN តាមរយៈសាច់រឿងបេះដូងយ៉ាក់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  ស្រឡាញ់គ្នាជាយូរហើយថ្លៃមិនដឹងសោះថាស្រីជាអាបមាត់ឡើងចវាប់ស៊ីសាច់ឆៅទ្រាំមិនបានមិនបានទេពើបើនៅច្បាស់ជាងាប់ហើយរត់ចេញឲ្យឆ្ងាយឆ្ងាយពីអូនទិញសុបគោអូនថាមិនឆៃហៅច្រាស់អីក៏ស្រីមិនព្រមបែរជាសុំងំស៊ីអាចឆ្កែធ្វើ សើចអី ខ្លាចបងដេកសុកសុកកំពុងច្រមុកភ្ញាក់ឡើងបាត់ក្បាលអូនបាត់ដកកហោះម្ដេចមិនប្រាប់ស្រួលបងប្រញាប់រត់ឲ្យឆ្ងាយពីអូន ខ្លាចបងខ្លាចបងខ្លាចអូនស៊ីពវៀនណាបងខ្លាចងាប់ខានចាំងព្រោះស្នាដៃស្រីតើដឹងទេ បងមិននៅមិននៅបងមិននៅទេសុកចិត្តដេកអោបឆ្កែប្រសើរជាងអាបសូមផ្ដាំស្រីថាឈប់បន្លាចគេទៀតទៅ ណែណែរៀងមកបាត់កំដរការឈឺចាប់ហ្នឹងណាម៉ែអាណាយៈស៊ីមួយថ្ងៃមួយមួយថ្ងៃមួយអស់ពីស្តុបអាលីងហើយម៉ានកស៊ីម៉ត់នៅសល់អាគ្រួសារខ្ញុំ3នាក់ពុនកូនខ្ញុំតាបាក់ចិត្តពេកដាក់ដងស្ទឹងកែមកបាត់ទៀតឡើយចាញ់មកជីណាម៉ានអើយម៉ែមកអូនណាអេក៏យឺតអីយឺតម្លេះហើយ ឯងនេះពិបាកចិត្តនេះទូលទុកនេះឯងយកមកយកមកធូរកាពះណាអញនេះអាចចេះនេះបាក់ចិត្តចង់ងាប់ហើយបងអាចចេះនេះ ឯងអើយឯងអាណាគេច្រៀងមិញដូចឆ្កែលូចេះបង្អាប់ពុកហ៎ម៉ែ អើបើចឹងរាល់ថ្ងៃហ្នឹងដេកអោបឆ្កែចុះ ពុកឯង មិនដេកអោបអញហី ពុកច្រៀងប្លួតាម៉ែ អញមកបាក់ចិត្តនេះចង់ងាប់ហ្នឹងណា បាច់រើអើយឯងឲ្យខ្ញុំជីប្រហិតអស់មកប្រអប់មិញ អញមិញម៉ែហូបប្រហិតអស់មកប្រអប់ អឺ ហ៊ានទិញប្រហិតហូបទៀត អញរើសបាន អូបាត់គិតថាបាត់នៅរយៈណាត្រៀមខ្លួនចាញ់ស៊ីណាឯងនេះបាក់ចិត្តចង់ងាប់ទូលទុកហ្នឹងណា ឯងអើយឥឡូវយ៉ាក់វាផិនភាករឿងគ្រួសារយើងនឹងហើយហើយ ម៉ែអង្គុយមើល តែថាម៉េចខ្លះ វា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 ថាខ្ញុំនឹងយកទៅស្ងោរស៊ុបឆ្ងាញ់ណាស្ងោរស៊ុបស៊ី អើ ហើយអូនកូនយើងនេះយកទៅភ្លា អាចចាអញ ហើយឯងនឹងយកទៅបន្លាំបាល់អាងឲ្យឆ្កែវាស៊ី អឺអាចចឹងអញមិនបានឆ្កែវាផងអូយ ថាមុខឯងអាក្រក់ពេកវាស៊ីអត់ អ កើត ញណានិយាយមែនអញបាក់ចិត្តណា ម៉ែ អញដែលស្គាល់រឿងការ៉ាអូខេបាត់បងម្ដងផងអាលូអញងាប់ដល់អញចិត្តមិនទេម៉ែប្អូនណាឥឡូវមិនបាច់គិតអីច្រើនទេណែប្អូនណែនៅផ្ទះណា ឲ្យពុកឯងទៅណា នៅផ្ទះមើលគោមើលអំពែហ្នឹងចោះនៅផ្ទះហ្នឹងអញពីអ្នកម៉ែប្អូនឯងចូលទៅក្នុងមួយផ្លែតណា ទៅស្អីគេ ទៅទិញម្ហូបនៅផ្សារណោះយកលុយទៅទិញទៅហូបនៅផ្សារណោះ ចឹង ផ្សារណាត់បាត់ដបងនេះ ពុក អ អើគេមិនបើកទេម៉ោង2 10យប់តែបាកេះគេទៅលោកគេបើក ពុកបើបើទិញទិញសាច់គោហូបឲ្យឆ្ងាញ់ម្ដ អឺ ងហ៎ពុក ទិញដាច់គោណាម៉ែប្អូនណា អឺស៊ីហើយដល់ងាប់ហើយយើងកូននៅផ្ទះអា អឺមក តែខ្ញុំណាំបាយក៏បានមិនភ័យច្រើនទេ នៅផ្ទះមកអូនណា ខ្ញុំមិនដើរទៅណា ស៊ីហើយយើងនឹងអប្រេនិព្វាន រៃរាប់ច្រើនណាងាប់ឡូវហើយអូម្លេះ ចាស់ចាស់ហើយនៅពិបាកអីគេច្រើនខ្ញុំឆ្ងល់គ្រាន់យ៉ាក់សោះខ្លាចដែរហើយជាងាប់មិនរួយសោះហ្នឹងខ្ញុំអត់ខ្វល់ហ្មងខ្លាចយ៉ាក់ដែរមិនដូចខ្ញុំខ្ញុំអត់ខ្លាចយ៉ាក់ទេមនុស្សបានខ្ញុំខ្លាចអត់ខ្វល់ហ្មងអាខ្ញុំក៏មកខ្ញុំខ្លាចយ៉ាក់ហ៎មិនដែលបានស្គាល់ជាតិប្តីចង់បានប្តីដែរហ្នឹងចាអីអូអើយចង់បានប្តីដូចខ្ញុំដែរអត់ខ្វល់ តាមបាយ ឯងតាស៊ីបាយឆ្អែតប៉ុណ្ណេះហើយអញស្រែកយកស្រែកយក ស្អប់តែស្ទាវស្ទាវយកចិត្តស្រែកយកឲ្យយើងខ្លាចតា ជន់ជន់បែកទឹកស្ពងពេញហ្នឹងឡើយ អត់មានកដាំបាយដាំបាយមិនលើនេះតែបើជើងវិញ ហើយយើយ៉ា អីមកចេះស្រែកយកឲ្យខ្សោយម្លឹងម្លឹងលោក មានគីឡូវាយគ្នាមួយយ៉ាមើលលើកដៃមើលមានប្រហែលអ្នក អូ ជុំណែណែណែយ៉ាអត់ខ្លាចយ៉ាសោះហ្មង កម្រមានយៈណាណាក៏មកព្រួតវាយយៈ ឥឡូវមានកំមុំកំមុំស្រឡាញ់យ៉ាចុះ អឺហ្នឹងហើយតា នឹងនឹងនឹងចង់ស៊ីស៊ីនយ៉ាហ្នឹង អីគេ ហេ មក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  មកអំស៊ី អឺអឺ អីគេ អេយ៉ា ហាយ៉ាក់មែន អញយ៉ា អូយ៉ាក់ទូចទូចមែនអូយ៉ាក់គេធំធំទាំងអី ចំអើខ្លាចយៈអីចុះ ខ្លាចយ៉ាក់យ៉ាក់យ៉ាក់គេមានប៉ុណ្ណានេះឯប៉ុណ្ណឹង អាហ្នឹងព្រួញហើយ អញធំប្រែកូឡាទេ ណែណែណែក្តៅជាងហ្នឹងឡើងធំជាងហ្នឹងទៀតនោះ ក្តៅយើងធំយ៉ាងហ្នឹងទៀតអញជឿអ្វី អី ណៃ ថយចែកឆ្ងាយយ៉ាត់វាយងាប់ហើយមកជោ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  ស្រី ស្រឡាញ់គ្នាដើម្បីអ្វីដើម្បីអ្វីគឺដើម្បីបែកអូអត់ព្រោះដែរតា ប្រច័ននឹងគ្នារាល់ថ្ងៃបានអ្វីខ្លាំងប្រាប់បានទេ ថយចាញ់ ស្រីអើយស្រីស្រស់នឹមនួន អើអើកំណាប់ បងឃើញមានស្ងួន អា អូនធ្វើរឹកឌឺ ឌឺអើ បើអូនបានបងធ្នមមិនឲ្យអូនឈឺ អូ មួយយប់ទៅភ្លឺលឺសូប៉ាប់ប៉ាប់ប៉ាប់ និយាយឆ្លើយអាគាត់នេះវ៉ៃ អញអញអញកំណាប់អញអញកំណាប់ដែរអញកំណាប់ដែរគេលោកបានការអេស្រីល្អសគូត នោះ មិន អើ ដឹង ទៅត្រូវហើយតែដឹងត្រូវស្អី បើមនាងផ្លេចងូតទឹកគូតខ្មៅអុយ ហ៎ ផ្ទះកាប់មកហើយ ច្រឡំមក ប្រុសអើយប្រុសព្រើលមិនមើលប្រាន អើមិនមើបអ៎ហែក ហាមាត់ចង់បានឥតគេខ្មាស់ គេខ្មាស់ ខ្វះអីយក្ខណីក្នុងនគរមានច្រើនណាស់ អើមានច្រើនណាស់ហែក មិនចិត្តផ្ដេសផ្ដាស់ចង់បានតែមនុស្សសាឈួតទេអី គួតស្រីអើយស្រីសល្អឆាតឆាយមើលពីចម្ងាយស្មានតែកំមុំពេលមកដល់ចិត្តស្អុយផោមងុំអូទៅដឹងថាកំមុំឈរលិចផោម ណែនិយាយឈួតទេមនុស្សកំមុំហ៎ទៅវិញណាសុំបង មើលឥឡូវចេះដើម្បីធ្វើឲ្យញ៉ាំងកម្មវិធីកាន់តែប្លែក ថៃ យ៉ាសុំលោបតិចមក អីយ៉ា អត់ទេ ងាប់អញជាប់តែថងខ្លួនឯងនេះ ណែសុំបងថយចាញ់ទៅ ហីថយចេញមកចាប់យកទៅឲ្យ យើងនឹងចាប់នាងយកទៅចាត់ការអូ ណែកុំឲ្យខ្ញុំសុំឲ្យខ្ញុំខ្លាច មួយ ណាស់ មកបងអូនស្រី អត់ទេសុំបងកុំកុំកុំសម្លាប់ខ្ញុំឲ្យខ្ញុំខ្ញុំនៅថែពុកម៉ែខ្ញុំខ្ញុំសុំបងគាត់ចាស់ហើយ អត់ហែលើកខ្វាប់ខ្វាប់តានេះ អត់ទេកុំមកតែកុំមកអត់ទេ អា អូណែអេเอาเว้ยเอาណៅណែ អេអេ ល្អឡងអូយជួយខ្ញុំផងបង តបតែចាំងលោកចាលោកចាអូអូយយោអូយគួតបង មិនគួរណាអាយុខ្លីយ៉ាងនេះសោះកូនណាអើយកូនដែលស្គាល់រួចទៀតម្ដងយ៉ាក់ចាប់ស៊ីបាទ ឥឡូវធ្វើម៉េចទៅ ហេ ពពី ហេ បងអូនទៀតម៉ែបងអូន ហេ ពួនតាណាទៅណីណាពួនតាណាទៅណីណាលោកយ៉ាអើយកុំអីលោកយ៉ាអើយកុំអីលោកយ៉ាកុំអីខ្ញុំសុំពលោកយ៉ា យាយមានរឿងអីគេម៉ែបងអូនឪបងអូន អូមិនយ៉ាផង ខ្ញុំអាម៉ាតតា ខ្ញុំយ៉ាចុះ ខ្ញុំប្រហែលតែយ៉ា អូយ៉ាចាប់កូនស្រីខ្ញុំទៅ យាយថៃធ្វើអីនឹងបាច់ពពុះពេញហ្នឹង ជីស្គី យាយមានរឿងអីយំរឿងអី ណែ យ៉ាចាប់កូនខ្ញុំទៅបាត់ហើយលោកជួយកូនខ្ញុំ ចាប់ ផង កូនត្រីខ្ញុំនឹងទៅបាត់ហើយ ខ្ញុំមកតាមផ្លូវចឹងដែរយ៉ាក់អ្នកភូមិយំស្រែកគ្រប់គ្នាយ៉ាក់ចាប់អស់ចង់អស់មកភូមិហើយ ហ្នឹងហើយ ប៉ិនកុំកើតទុកអីអ្នកមេងលោកពូហើយគ្នាចាប់ទៅអីយកទៅស៊ីទេ អើបងកើត ព្រោះតែរឿងស៊ីហ្នឹងហើយបានកើតទុក ចុះអានេះមិនមែនងាប់អត់ប្រយោជន៍ ឥ ទេ ឡូវបងម៉ែអូន យើង ឯង បានជួយប្រទេសជាតិដែរ ងកខយ៉ាស៊ីជួយប្រទេសជាតិ អើតិចតិចបើមិនស៊ីក្នុងនគរនឹងប្រជារាស្ត្រមកស៊ីក្នុងវាំងមិនងាប់ដល់ឯងណាម៉ាតទេដែរ អាចចុះបើអូនឯងអត់ចេះយកអារម្មណ៍គេដាក់នឹងខ្លួនគេចុះ អូនៅក្មេងណាស់តើតន់នៅយប់ប្រលប់សរេសរងតក់មួយទៀតតើ វាមិនខ្មែរណា រកបន្តទៅអី វា កើត មិនខ្មែរ បើថាមិនកើតទេដូរបានេះ ដូរបាតអីបា អត់អីទេលោកពូអ្នកមីងចាំខ្ញុំទៅទូលព្រះអង្គ ចា ដោយសារឥឡូវមិនបានដោះស្រាយបញ្ហាប្រជាប្រជានារីដោយសារព្រះអង្គប្រឈួន ជួន តែភាសាអង់គ្លេសថាឈឺ អើជួយប្រាប់ព្រះអង្គផង ឲ្យជួយកូនខ្ញុំផងប៉ែស៊ីអស់ហើយមិនដឹង ចារឿងហ្នឹងព្រះអង្គដោះ ជួយ ស្រាយ មិនទេបើថាជីវិតអស់ហើយបើបើថាឆ្អឹងខ្ញុំមកធ្លាប់តាំងពីពណ៌បានខ្ញុំទៅណាមីងណាចូលរួមរំលែកទុកផងមីងណា ទៅដល់កូន ជួយកូនខ្ញុំផងក្មួយអើយ អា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 ងែ កាត់ចិត្តទៅមីងទៅមីងកាត់ចិត្តទៅ អត់អី ពួកអាណិតមីងណាអេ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  អើអញចឹងដែរអងែអងែកូនស្រីហើយកូនស្រី ឆាប់ចូលចាស់ទៅមីងពូចាត់យ៉ាប្រចាំទៀត អត់អីទេអត់អីទេអើម៉ែវាទៅមានអីទេបាក់ចិត្តពេកទៅចូលចាស់ទៅលោកបានមួយទៀត ឥឡូវលោកមហាថ្លឹកឯងគិតអាម៉េច ឥឡូវលោកអបរាយឯងគិតបាច់ ឥឡូវលោកមហាថ្លឹកឯងគិតម៉េច ឥឡូវឥឡូវលោកអបរាយឯងបើកមុន បើកមុននៅ ហែបើកមុននៅ បើកមុននៅ បើកមុននៅ យើងតលាយើងខ្ញុំបើកមុននៅ 1 2 3 3 ផ្ទាំងទស្សនីយភាពថ្មីរីករាយ ឈឺក្បាល ខ្លាំងណាស់ឈឺក្បាលឈឺក្បាលខ្លាំងណាស់អូយ ឈឺក្បាលខ្លាំងណាស់ ឈឺក្បាលឈឺក្បាលខ្លាំងណាស់អូយ ឈឺក្បាលខ្លាំងណាស់ឈឺក្បាលឈឺក្បាលខ្លាំងណាស់ អូយឈឺក្បាលខ្លាំង អូ ណាស់ជីវិតមុនក្រោយគង់តែអស់ដូច្នេះជំទុករបស់មានតម្លៃមានអីនេះនេះទៀត ទេណាណាអាវនឹងបរិជាប្រទៀនណា ខ្ញុំលះបង់ចោល ណាលោកអបរាជឲ្យមែនអី បើយើងស្រាប់តែមានន័យអីយើងលះបង់ចោលឲ្យប្រជារាស្ត្រទៅ អត់ទេ តើចង់បានទេចឹងយកទៅអឺបងមន់ អូអញមកឲ្យអាវគេ ណាមកនេះ លោកអបរាជគួយកើតតែលោកអបរាជ យ៉ាងម៉េចលោកមហាថ្លឹក លោកអបរាជមិនដឹងទេថាទូទាំងនគរយៈស៊ីមនុស្សអស់ហើយតើឲ្យយើងទីពីពឹងអីទៀត លេងបត់កំសត់ទេ យើងមុននឹងក្រោយគង់គេស្ដាប់ដូចគ្នាលោកអបរាជជួយលេងភ្លេងឲ្យខ្ញុំឲ្យបត់មក ទៅ តើតើតើ យ៉ាលាវលាវលាវជ្រុលវិភ័យពេក ជាងគោមក គេស្អីគេ លោកអបរាជ មក Yes sir. ងាប់អស់ហើយពួកឯង នៅនៅនៅ លោកអបរាជ បាយណែយើងបបាក់ចិត្តឥឡូវ ខ្ញុំរត់មកឆ្ងាយណាស់4 5កម្ម ស្អីគេ អាម៉ាតមានរឿងអីឲ្យ លោក សេ អបរាជ រេឡូ លោកអាម៉ាតប្រជារាស្ត្រស្លាប់ពេញនគរនៅជ្រឹងរ៉ាអូខេ អី មានការងារអីធ្វើដល់គ្នាដកសក់លេងនឹងជ្រុះសក់អស់ យើងមិនមែនសប្បាយចិត្តក្នុងការច្រៀងទេយើងកំពុងតែមានការវឹកវរព្រះអង្គប្រឈួនរួចហើយប្រជារាស្ត្រកំពុងតែវឹកវរតើឲ្យយើងដោះស្រាយយ៉ាងម៉េចបើក្នុងនគរយើងគ្មានអ្នកក្លាហាននេះ ប្រជារាស្ត្រកំពុងតែវឹកវរតទាំងព្រឹក ឥឡូវគិតមិន ឥឡូវអាម៉ាតឯងជួយគិតយើងមើលយើងមានកម្លាំងអីទប់ទល់ យ៉ាមកហើយលោកអាម៉ាតប្រយ័ត្នក្បាល លោក នេះជួយគ្នាបងអើយ លោកអាម៉ាត មើលយ៉ាមើលយ៉ាអើយណាយ៉ា នេះអានេះ ចេះធ្វើឈួតអស់នោះយ៉ា ឥឡូវ លេងសើចច្រើនណា យើ ការងារប្រទេសជាតិប៉ុណ្ណាលេងសើចច្រើនមែន នៅតែក្នុងព្រះរាជវាំងទេយើងមិនបានស៊ី យ៉ាមិនធំម៉ានទេវ៉ៃ ខ្ញុំសាក់ធំធំខ្ញុំធំអាម៉ាតខ្ញុំអត់ពាក់ព័ន្ធទេ អីធ្វើម៉ាទេធ្វើម៉ាទេ នៅក្នុងនគរនេះប្រជានរាស្ត្រគឺស្ដេចយើងស៊ីអស់ អស់ ឡើងធុញឡើងឈ្ងៀមឡើងឆ្អាបឡើងឆ្ងាញ់ចង់ស៊ីមនុស្សនៅក្នុងនគរនឹងផ្ទាល់តែម្ដង អើវាអត់ប្រឡាក់ដី អូខេ ឥឡូវមើលអាក្បាលស្តៀងគ្នាអាណាមួយមើល នេះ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  អូយយ៉ាអូយណែខ្ញុំគឺជាមហាឧបរាជដែលទទួលរាជកិច្ចច្រើនក្នុងនគរបើសិនជាស៊ីខ្ញុំមើលស៊ីខ្ញុំបាត់តើបានអាណាជួយរាជកិច្ចព្រះអង្គ ហ្នឹង ណែមហាថ្លឹកនេះអត់សូវមានការរវល់អីម៉ានទេ អើចាំតោះ ចឹងអាមួយនេះ អើយលោកយ៉ាអើយឃើញថា អេ កិច្ចការស្ដាប់ខ្ញុំសិនកិច្ចការគិតក្នុងព្រះរាជវាំងរាល់ថ្ងៃហ្នឹងឃើញថាបានខ្ញុំហ្នឹងទេគិតគូអីនោះណាមួយនោះអាតំណេនោះអាមួយនេះ ណែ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 អាម៉ាត សុំជូននំផ្លិត អត់ទេហេហេ ជូននំផ្លិតមើល ជប់សិន ជូននំខ្លាំងណាស់ អត់ទេគិត ខ្ញុំកើតត្រឡប់តា អត់ទេ អាម៉ាត ជូននំផ្លិត អាម៉ាតជប់សិនឯងជាអ្នកក្លាហានការពារនគរ ឥឡូវពួកឯងបីហ្នឹងចរចាគ្នាហើយអាណាមួយទៅងាប់មុន អញសូមប្រាប់ ដឹងអាណាទៅងាប់មុនដឹងតែដឹងតែចប់អាណាគេបាក់លុយឯង ឯងសាក់ទូជាងគេឥឡូវឯងគួរតែមានគំនិតជួយដល់នគរយើងខ្លះទៅ ទោះបីខ្ញុំខំគិតក៏គិតមិនរួចដែរខ្ញុំនៅនេះការងារក៏មិនសូវធ្វើអីទេក្រៅបុកវិយាក៏គ្មានអីធ្វើដែរខ្ញុំនោះ អើចឹង លោកអបរាជ អត់ ការ ប្រយោជន៍ ងារច្រើនឥឡូវចេះខ្ញុំសុគិតស្លាប់ចុះ អឺអត់ណា ហេអូ កូនប្រុសមិនខ្លាចស្លាប់ជាដាច់ខាត អឺអូ ហើយខ្ញុំស្លាប់នេះគឺស្លាប់ដើម្បី ដើម្បីណាណា យ៉ា យូសៀង ឯងឃើញឯងឃើញគេស្ម័គ្រចិត្តទៅងាប់ទេ អីក៏ អត់ប្រយោជន៍អត់ប្រយោជន៍ពួកអាខ្លាអត់ប្រយោជន៍ឯងយកអាញួរទៅលោនអាលីងអាលីងផេះហើយតើចាប់វាទៅមក លីហើយលោកអបរាជ សូមឯងទៅស្លាប់ឲ្យមានក្តីសុខចុះ តែស្លាប់ហើយតែអាណាសុកទេ តើ អញល្ម លី មបាត់ ហើយ តែ បងប្អូន យូរ ទាំងអស់គ្នាមើលមុខខ្ញុំមកហើយទៅខ្ញុំទៅឲ្យយ៉ាក់ស៊ីហើយ ទាត់វានៅរស់ទៅទៀតវាងាប់ហើយអាហ្នឹង ទៅចុះអាម៉ាត លោកអាម៉ាត ណែ ទៅពួកឯងនៅរស់ទុកឲ្យវាងាប់មុន អើយលោកមហាថ្លឹកឥឡូវនគរយើងអស់អាម៉ាតដែលជាអ្នកក្លាហានមួយដួងហើយ ឥឡូវនេះរឿងធំទាំងមូលយើងមិនហ៊ានទូលដល់ព្រះរាជាទេព្រោះថាព្រះរាជាកំពុងតែប្រឈួន ល្អណាស់ យើង តោះឥឡូវចេះ ពីរនាក់ឥឡូវយើងសច្ចា បើសិនជាលើកក្រោយយ៉ាក់ហ៊ានមកនគរនេះទៀត យើងនឹងរត់ ខ្នាចអត់ខ្នាចអ រម្មណ៍អាហ្នឹងព្រាយ យក្សណៃខ្ញុំចេញរឹកនេះខែមណាស់មិញហ្នឹងធ្វើឯងណាដោះអាវដោះខោឲ្យគេមានបងមកណាចង់បាត់សពុតអូនណាខ្លាចអីគ្រាន់តែសពុតមួយប៉ុណ្ណឹងអូនហ៊ានចំណាយមានអ្នកណាហ៊ានឡើងមកស្រាតយកអត់ឡើងមកអូយច្រើនណាស់អើយខ្នាចអត់ប៉ុណ្ណឹងហើយមិនខ្នាចទៀតអីរាល់ថ្ងៃនេះខ្ញុំដូចជាស្គមរិញរៃណា ពិបាកចិត្តគេថាស្គមហើយសាច់សាច់សាច់គេដែរថៃរាល់ថ្ងៃហ្នឹងចាប់បានមនុស្សស៊ីតែមួយមួយស៊ីមិនឆ្អែតទេស្គមខ្លាំងណាស់គិតរត់ទៅនគរនគរណែប្លុកតុងតុលតែចាប់មនុស្សស៊ីឲ្យអស់សិន ថ្ងៃនេះពួកអាម៉ាតនិងពួកអាមើកមិនតាន់យកមកឲ្យស៊ីទៀត អូយមកសល់មិញស៊ីបានម្នាក់អូយឆ្ងាញ់ថ្ងៃនេះយើង ហើយម្ចាស់ស្ត្រី អញលុះព្រលឹងអស់ សូមគ្រប់ម៉ែប្អូន នេះម៉ែមីអូនឯណាមនុស្សយកវាមកយើងឃ្លានឆៃណាស់ មនុស្សចាប់មកហើយតែដល់ពាក់កណ្ដាលផ្លូវស៊ីអស់ខ្លះហើយ នេះធ្លាមពីះម៉េចអាម៉ាត់អាមក ម្ចាស់ស្ត្រីមករយៈនេះម្ចាស់ស្ត្រីស៊ីបបោ អត់បបោទេយើងស៊ីមិនចាយទេមើលសាច់យើងឡើងស្គម ណូបែកសាច់ដុំដុំនេះអែមនេះអែម អីស្គមឯណាឡើងចង់ប្រេះលាវវិញ យើងលើកអាទេរាល់ថ្ងៃ អូចឹងបាត់ឡើងតិចដុំ ប៉ុណ្ណឹងហើយមិនខ្នាតទៀតទេ ខ្ញុំលើកអត់ដែរអត់ឡើង តែយកមនុស្សមកយើងឃ្លានស៊ីមនុស្ស ទៅយកអាកូនចៅ ប្រជានារីនៅស្រុកនេះឯងចាំយកច្រកបាយយកទៅផ្ទះចឹងហ៎ ស៊ី អាថ្លើមពីះមេឃ មេឃ អាថ្លើមដល់មួយមេឃ មី ហ៊ានអោបយើងផង ចាស់ស្ត្រី សារនេះឲ្យចាប់មកសារហ្នឹងបានធំអត់ហ៎ចាប់បានធំអត់សារហ្នឹង ធំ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  អូបើថាធំយើងស៊ីអស់ត្មងបាច់ចាំឲ្យយើងមើលទេកាត់ដៃវាមិនហៀងមក អានេះស្លាប់អត់តំណងមិនទេអា កាត់ដៃវាមិនហៀងមក ខ្លាចបន្លាឯង កាត់ដៃវាមិនហៀងយកមកនេះ ខ្លាចបន្លាក់ផុសលើឯងណាចុះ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  អញស្លាប់ មកមកឲ្យដៃវាមិនហៀងមក បៃលែវលើឯងអាចាប់វាចូល ឲ្យយកមកយកដៃវាមិនហៀងមក កាត់អត់កើតទេ យកជើង ជើងក៏កាត់អត់កើតដែរ ខ្វេះសួតវាយើងស៊ីសួតវាមិន មានតែអញទេឲ្យវាចុះបានឯងអត់ចុះបានទេ ណាអាចកុំធ្ងន់ដៃពេក មើលទុកឲ្យយើងយកស៊ីខ្លួនឯង ចុះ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  ហេតដៃតដៃ តដៃចុះ អើយអើយមិនវាយគេចឹងមិនវាយគេចឹង អូសុំទោសចាត្រី អើយអាបភ្លើចេះធ្វើបាបគ្នាតកើត នេះនេះនេះ ឯងដឹងស៊ីមនុស្សបាបអត់ ម្ចាស់ស្រីចេញចេញចេញទុកខ្ញុំស៊ីទុកខ្ញុំស៊ី អូយហាន់តែយងអូយចាយូរណាក៏ មុខ ណែ ណែមនុស្សឈួត ឈប់មិនឈួតទេមិនគេថាយើងឈួតចឹងណា ណែ យើងគឺជាស្ដេចជាណាស៊ីងប់ឥឡូវប៉ុណ្ណឹងហើយមិនខ្នាចទៀតអី អើខ្នាចណាស់ខ្នាចណាស់ ខ្នាចអត់ខ្នាចអត់ ខ្នាចណាស់ខ្នាចណាស់ ពួកឯង បាទ ទៅបុកបល័យបុកល្មៀតមកលាបសាច់កំណាក់កំឡោះនេះឲ្យស ណែ ព្រោះយើងនឹងរៀបអភិសេកស្អែក អត់ទេខ្ញុំទុកសិនស្លាប់ខ្ញុំមិនយកយើងទេ ស្រឡាញ់ អត់ទេកុំស្រឡាញ់ខ្ញុំអី យើងមានដូចគេដូចឯងចឹង កុំយកខ្ញុំខ្ញុំអស់ស៊ីនហើយ ខ្ញុំក៏អស់ដែរ ហើយកុំយកវាអានឹងស្រីច្រើនណា អត់អីទេយើងក៏ប្រច្រើនអស់ណែយើងស្រឡាញ់ហើយយើងស្រឡាញ់ហើយ ខ្លាចថ្ងៃក្រោយអ្នកនាងស៊ីខ្ញុំទៀត ខ្ញុំស៊ីទេឲ្យតែថាលោកព្រមស្រឡាញ់ខ្ញុំខ្ញុំឈប់ស៊ីមនុស្សហើយសុំជក់មួយ ឲ្យយកគ្នាទៅតែពួកហាច់ដូចគ្នាហ្នឹងយក ពួកអាមួយស្រីច្រើនមួយ អាពីរ ប្រុសច្រើន ហ្នឹងត្រូវស្អីជាមួយអ្នកនាងដែរ វាគឺជាវាគឺជាខ្ញុំកញ្ជះដាច់ថ្លៃរបស់យើង ឥឡូវបើសិនជាស្រឡាញ់ខ្ញុំមែនអស់អាពីរហ្នឹងមកថ្វាយអង្គមខ្ញុំមក ឯងមកថ្វាយគុំគេភ្លាម ថ្វាយអង្គមខ្ញុំមកមកខ្ញុំស្រឡាញ់ បានបើណាហែងផុសលើអាផុសឈឺដល់ខ្ញុំហេឈឺ ឆ្ងល់ក៏អន់ចរិតម៉េះបានប្រុសនៅពីមុខជោ ឥឡូវមកថ្វាយគុំ ចាប់អាជោអីនងអូនជោ ឥឡូវហ្នឹង ឲ្យថ្វាយអង្គមខ្ញុំមកម្ចាស់ម្ចាស់ស្រីបើសិនជាស្រឡាញ់ខ្ញុំ អញគុំវាយយក ខ្ញុំឈឺខ្ញុំឈឺ អីខ្ញុំអញស្មើឯងអីហ៎ហ៎ពូជពូជពូជអាក្រូចនេះ ខ្ញុំ អញលេងរឿង ម្ចាស់ស្ត្រីមិនក៏វាមិនថ្វាយអង្គមខ្ញុំអញ្ចឹងចាប់តា តែសាម៉ាណា អត់ទេលើកជង្គង់ថ្វាយអង្គមមកស្រួលបាទខ្ញុំព្រម ព្រះស្វាមីលើកជើងទៅវាលិតបាត់ជើង ដឹងអញដឹងបានម៉ានទេអា ព្រះស្វាមីខ្ញុំស្រឡាញ់ហើយ អត់ស៊ីខ្ញុំមែនណាតើវាពីរអ្នកព្រមទទួលស្គាល់ខ្ញុំជា ពួកឯងព្រមអត់អត់ព្រមក៏អាយ៉ាស់លើហ្នឹងឯង អើយឯងព្រមទៅ តើព្រម ប៉ុន្តែសន្យាមួយខ្ញុំទៅជុកព្រះអង្គនឹងនគរឲ្យសន្យាមួយព្រះអង្គខ្ញុំសិនថាអត់ឈប់ស៊ីមនុស្សទៀតទេ តើពួកឯងនាំមកដល់ការ ឥឡូវ ទៅចូលស្ដីទៅដឹងអ្នកកម្លាំងហ្នឹង មក ដើរមុនអញដើរមុនអញខ្លាចវាយអញទៀត ទៅ ដើរមុនណា ទៅអាចើមចុចក្រោយ លោកបាទមួយរយៈនេះក្រោយពីយៈយកពាក់មីទៅនោះនគររបស់យើងដូចជាស្ងាត់ណាស់ ពិតមែនហើយ មិនដឹងថាពាក់មីងាប់ពិបាកយ៉ាងម៉េចនោះទេ ពិតមែនហើយមិនដឹងថាថ្ងៃណាដល់យើងទេ អើយមកទៀតហើយ ហេហេ ជួយ ហេ ជំលើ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 អើយយ៉ាអើយយ៉ា ហេ អាអញទៅពេលវាខ្លាចចង់ពាក់អញលែងចង់ស៊ីមិនទេ អើយកុំធ្វើបាបខ្ញុំដាក់ចុះ ឆាប់ចុះលាវចុះឆាប់ អូយយ៉ាអើយសល់ដល់ពីរហ្នឹងទេន ន គ គ រ រនគររបស់អឺ សូមអញ្ជើញអ្នកស្ត្រី កសាសេមក អើខ្មោច ហេហេហេម៉ែប្អូនអញតា អីខ្មោចពាក់មីខ្មោចពាក់មី អត់ខ្មោចទេ កសាសេមក មនុស្សតាមនុស្សយើងប្រាប់ការពិត ហេកុំនៅគេ អីខ្នាចអត់នេះ ណែណែចូលមកចូលមកលឺឡាំមក អត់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 តងងាប់ទេ អត់អីទេខ្ញុំចង់ប្រាប់ថាឥឡូវនេះខ្ញុំវាសំណាងគេអត់ស៊ីខ្ញុំគេឃើញខ្ញុំគេស្រឡាញ់ អូ អីក៏សុំមិនធ្វើមហាស័យសុំខ្ញុំខ្ញុំធ្វើ ព្រះស្វាមី ហ្នឹងហើយស្វាមីហ្នឹងហើយដល់ហើយទៅគេសន្ខ្ញុំសន្យាមួយគេឲ្យគេសន្យាមួយខ្ញុំថាអត់ឲ្យស៊ីមនុស្សទៀតទេ ចឹងណាឈប់ហើយ អូ ខ្ញុំពីរនាក់ហ្នឹងបានខ្លួនបានប្រាំគ្នានៅចិត្តទេ ពនាងយៈបើសិនជាពនាងយល់បែបនេះល្អណាស់នគរយើងទាំងពីរផ្សះផ្សាគ្នាទៅយើង ឈប់ខ្ញុំឈប់ស៊ី ឈប់ស៊ីមនុស្សទៀត សុំស៊ីតែពីរនាក់ហ្នឹងមួយទីពីរទៀតទេ អត់ទេ សុំស៊ីតែពីរនាក់ទៀតទេ អត់អីទេចឹងសន្យាមួយបងណាឈប់ស៊ីមនុស្សនៅក្របងទៀតចាំបងទិញពូលឲ្យចាត់ដាក់ចង្រិត ចា ឲ្យស៊ី អរគុណណាអរគុណយាយណា ពនាងយៈ បាទអរគុណចាបាទរឿងកំ pl ែងខ្លីសិនអមតចាប់រមឆ្កងសូមមេត្តាកន្ទេអភ័យទោសផងដែរបាទសូមអរគុណ ចាអរគុណអរគុណដល់ក្រុមកំ pl ែង អរគុណដល់ក្រុមកំ pl ែងរបស់ CTN អរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលរស់នៅឯខេត្តបាត់ដំបងអរគុណដល់បងប្អូនដែលគ្នាកំពុងតាមដានទស្សនាការប្រគំតន្ត្រីស្រាបៀរកម្ពុជាឆ្នាំ2016នៅក្រុងបាត់ដំបងក៏ដូចជានៅគេហដ្ឋានជួបគ្នានៅថ្ងៃទី13 14នៅខេត្តកំពង់ស្ពឺយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា